រៀបសួរពុកម៉ែបងប្អូនអ្នកគ្នាថ្ងៃនេះជាទីគោរពថ្ងៃនេះខ្ញុំមកអានអត្ថបទមួយនិយាយអំពីទឹកដីកម្ពុជាក្រោមបច្ចុប្បន្នដែលដកស្រង់ចេញពីឯកសារប្រវត្តិសាស្ត្រអាណានិគមបារាំងទេទឹកដីខ្មែរកម្ពុជាក្រោមឲ្យអាណានិគមវៀតណាមត្រួតត្រាបន្តប្រែប្រួលពីឯកសារដើមជាភាសាបារាំងមកជាភាសាជាតិដោយសហគមន៍ខ្មែរកម្ពុជាក្រោមជាអតីតនៃព្រះរាជាណាចក្រកម្ពុជាស្ថិតនៅខាងកើតឈៀងខាងត្បូងនៃព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នជាចំណែកមួយនៃទឹកដីសាធារណរដ្ឋសង្គមនិយមវៀតណាមតែខាងត្បូងកម្ពុជាក្រោមត្រូវអាណានិគមបារាំងកាត់ផ្តាច់ពីកម្ពុជាផ្ដល់ទៅឲ្យអាជ្ញាធរវៀតណាមធ្វើជាអាណានិគមបន្តរហូតដល់សព្វថ្ងៃក្រោមច្បាប់អាណានិគមបារាំងលេខ49,733 ចុះថ្ងៃទី4 ខែមិថុនាឆ្នាំ1949នៅទីក្រុងធូឡង់នៃប្រទេសបារាំងកាលពីសម័យដើមទឹកដីកម្ពុជាក្រោមគេហៅថាកម្ពុជាទឹកលិចឬកម្ពុជាក្រោមហើយគេអាចហៅបានម្យ៉ាងទៀតថាដែនដីសណ្ដទន្លេមេគង្គនៅសម័យអាណានិគមបារាំងត្រួតត្រាឥណ្ឌូចិនទឹកដីកម្ពុជាក្រោមត្រូវបានបារាំងហៅថាកូសាំងស៊ីនក្រោមចំពោះផ្ទៃដីនិងចំនួនប្រជារាស្ត្រខ្មែរដែលកំពុងរស់នៅលើទឹកដីកម្ពុជាក្រោមសព្វថ្ងៃនៅមានបញ្ហាស្មុគស្មាញណាស់ពីព្រោះពុំមានវិទ្យាស្ថានជាតិណាមួយបានធ្វើជំរឿនឬកំណត់ឲ្យបានច្បាស់លាស់ទេទោះបីជាយ៉ាងនេះក៏ដោយយើងបានធ្វើការសិក្សាស្រាវជ្រាវតាមការឯកសារដើមសម័យអាណានិគមបារាំងត្រួតត្រានៅឥណ្ឌូចិនបានបង្ហាញឲ្យឃើញថាទឹកដីកម្ពុជាក្រោមមានទំហំផ្ទៃដី68,965 គីឡូម៉ែត្រការ៉េតួលេខនេះតាមឯកសារអាណានិគមបារាំងនៅក្នុងឆ្នាំ1945ព្រោះនៅពេលនោះអាណានិគមបារាំងបានបែងចែកទឹកដីឥណ្ឌូចិនចំនួន5ប្រទេសដើម្បីងាយស្រួលក្នុងការត្រួតត្រាគឺ1ប្រទេសយួនមានផ្ទៃដី103,000 គីឡូម៉ែត្រការ៉េ2ប្រទេសចម្ប៉ាមានផ្ទៃដី148,000 គីឡូម៉ែត្រការ៉េ3ប្រទេសឡាវមានផ្ទៃដី236,000 គីឡូម៉ែត្រការ៉េ4ប្រទេសកម្ពុជាមានផ្ទៃដី185,000 គីឡូម៉ែត្រការ៉េ5កម្ពុជាក្រោមកុងសាស៊ីនមានផ្ទៃដី65,000 គីឡូម៉ែត្រការ៉េបច្ចុប្បន្នប្រទេសកម្ពុជាប្រកាសជាផ្លូវការថាព្រះរាជាណាចក្រកម្ពុជាមានផ្ទៃដី181,035 គីឡូម៉ែត្រការ៉េដូច្នេះទឹកដីកម្ពុជាក្រោមត្រូវកើនបន្ថែមចំនួន3,965 គីឡូម៉ែត្រការ៉េបូកនឹង65,000 គីឡូម៉ែត្រការ៉េក្រឡាត្រូវជា68,965 គីឡូម៉ែត្រការ៉េ185,000 គីឡូម៉ែត្រការ៉េដក181,035 គីឡូម៉ែត្រការ៉េបូក65,000 គីឡូម៉ែត្រការ៉េស្មើនឹង68,965 គីឡូម៉ែត្រការ៉េរីឯចំនួនប្រជារាស្ត្រខ្មែរនៅកម្ពុជាក្រោមវិញយើងបានជម្រានដោយផ្អែកទៅលើឯកសារចំនួន5ដូចខាងក្រោមទី1តួលេខសម្រង់ស្ថិតិខ្មែរកម្ពុជាក្រោមរបស់រដ្ឋាភិបាលអាណានិគមបារាំងនៅឆ្នាំ1924មាន80,800,000 នាក់ទី2តួលេខស្រង់ស្ថិតិរបស់សារណសេរីរំដោះកម្ពុជាក្រោមនៅឆ្នាំ1962មានឆ្នាំ4,042.5 លាននាក់ទី3សេចក្តីថ្លែងការណ៍ផ្ទាល់មាត់របស់លោកប្រធានាធិបតីវៀតណាមងៀនវ៉ាន់ធីវនៅទីក្រុងព្រែកឫស្សីនៅក្នុងឆ្នាំ1969ថាប្រជារាស្ត្រខ្មែរក្រោមបានមានប្រមាណជាង4 លាននាក់ទី4ឯកសារសមាគមខ្មែរកម្ពុជាក្រោមនៅប្រទេសបារាំងក្នុងឆ្នាំ1969បានសរសេរថាខ្មែរនៅកម្ពុជាក្រោមមានចំនួន4,500,000 នាក់ទី5តួលេខបូកសរុបរបស់ប្រជារាស្ត្រខ្មែររបស់រដ្ឋាភិបាលខ្មែរនៅសល់សេសស៊ីនេស៊ីតទុច្ចតមុខក្នុងឆ្នាំ1970ឃើញប្រជារាស្ត្រខ្មែរនៅកម្ពុជាក្រោមមានចំនួន4,500,000 នាក់រីឯនៅកម្ពុជានាពេលនោះពលរដ្ឋខ្មែរមានចំនួន77 លាននាក់
ដូច្នេះបានសេចក្តីថាសប្តាហ៍ថ្ងៃនេះពុំមានឯកសារណាមួយឬប្រភពណាមួយធ្វើជំរឿនស្ថិតិប្រជារាស្ត្រខ្មែរកម្ពុជាក្រោមឲ្យបានច្បាស់លាស់ទេ ប៉ុន្តែបើផ្អែកតាមតួលេខខាងលើដែលអាចយកជាការបានគិតមកដល់ដំណាច់ឆ្នាំ2014 ឃើញថានៅកម្ពុជាក្រោមមានប្រជារាស្ត្រខ្មែររស់នៅប្រមាណជាង14 លាននាក់ដូចនៅកម្ពុជាដែររបៀបធ្វើជំរឿនប្រជាជនគឺគិតកំណើនប្រជារាស្ត្រនៅក្នុងឆ្នាំ20ឆ្នាំម្ដងបានសេចក្តីថា20ឆ្នាំក្រោយមកឆ្នាំ1924ដល់1944មាន1,600,000 នាក់80,000គុណនឹង20ស្មើ1,600,000 នាក់20ឆ្នាំក្រោយមកទៀតឆ្នាំ1944ដល់1964មាន33,400,000 នាក់ឆ្នាំ1964ដល់1984មាន6,400,000 នាក់ឆ្នាំ1984ដល់2004មាន12 លាននាក់គិតមកដល់ឆ្នាំ2017ប្រជារាស្ត្រខ្មែរកម្ពុជាក្រោមចំនួនជាង15 លាននាក់ប្រហាក់ប្រហែលគ្នានឹងប្រជារាស្ត្រខ្មែរនៅកម្ពុជានេះដែរប្រជារាស្ត្រខ្មែរក្រោម 95% ជាកសិករ 3% ជាអ្នករដ្ឋការ 2% ជាអ្នកជំនាញ 85% មិនចេះអក្សរស្ត្រី99% មិនចេះអក្សរខ្មែរតំបន់ដែលមានប្រជារាស្ត្រខ្មែររស់នៅច្រើនជាងគេគឺខេត្តព្រះត្រពាំង ត្រាវិន ខេត្តឃ្លាំង ស្រុកត្រាំង ពោធិ៍លាវ បាក់លាវ មាត់ជ្រូក ឆាតុក ក្រមួនស ខៀនជាំង ពាមហាធាន ព្រែកឫស្សី ខន្ធរ និងខេត្តទឹកខ្មៅ កាម៉ោ ប្រជារាស្ត្រខ្មែរកម្ពុជាក្រោម 85% មិនចេះអក្សរ ជម្រាបលាបងប្អូនអ្នកនរគ្នា